អូខេឥឡូវនេះយើងរៀនពីគន្លឹះសំខាន់ៗគោលយល់ដឹងពីប្រព័ន្ធសុវត្ថិភាពនៅក្នុងកុំព្យូទ័រត្រង់ចំណុចទី5គឺ local policy in local pc តោះនេះកន្លែងហ្នឹងអូខេចំណុចទី1យើងរៀនពី account policy ដោយក្នុងចំណុចទី1នេះវាមានចំណុចតូចតូចទៀតតែត្រង់ password policy ហើយហ្នឹង account logout ទី2គឺ user right assignment ទី3និង security optionចាំលើកចំណុចទី1តាក់ទងទៅនឹង account policy អូខេខ្ញុំ log off អូខេចាញ់ចូល gain user adminអូខេបន្តមកទៀតខ្ញុំចុចទៅលើ start ខ្ញុំយក control panel អូខេយើងយកពាក្យថា switch to classes view ចឹងឥឡូវនេះយកពាក្យថា administrative tool យកពាក្យថា local security policyខ្ញុំបាត់ឡើងចោលចឹងអ្វីដែលយើងកំពុងឃើញនេះតើត້ອງ local security setting វាមាន account policy local policy public key policy អូខេចឹងកន្លែងនេះឥឡូវយើងបាត់ចោលវិញគឺយើងអាចប្រើ comment មួយទៀតដោយចុច start យើងយក run យើងប្រើ comment sig pool ចុច msc អូខេតើនៅឡើយហ្នឹងចឹង comment មួយហ្នឹងស្មើនឹង local policy ដែរโอเคបន្តមកទៀតយើងចាប់ផ្ដើមចូលទៅក្នុងកន្លែង password policy account policy អញ្ចឹងកន្លែងនេះនិយាយពីអាយុកាលនឹងការកំណត់ឲ្យ user ដាច់ខាតត្រូវតែមាន password អញ្ចឹងជាធម្មតានៅពេលដែលយើងបង្កើត user ចង់ដាក់ password ក៏បានមិនដាក់ក៏បានដែរមិនអញ្ចឹងអត់អូខេអញ្ចឹងឥឡូវនេះខ្ញុំសាកល្បងបង្កើត user 1ខ្ញុំយក right click យក new userនាថា use id 001 អូខេ id 01ហ្នឹងទៅឥឡូវខ្ញុំមកដាក់ password ហ្នឹងអូខេ create ពេលនេះខ្ញុំបង្កើតបាន user id 01បានធម្មតាតោះនេះហ្នឹងអូខេអញ្ចឹងឥឡូវនេះខ្ញុំបើក local security setting អូខេអញ្ចឹងត្រង់កន្លែង password character នេះគឺយើងត្រូវយកកំណត់ចំនួនការបញ្ចូល passwordចឹងដាក់លេខ0មានថាយើងបើយើងមកចូលលេខ0មានថាយើង user ដាក់ password ក៏បាន user មិនដាក់ក៏បានតែសេចក្តីតោះនេះកន្លែងហ្នឹងអូខេចឹងឥឡូវខ្ញុំដាក់3មានថាយើងបញ្ចូល password តិចបំផុត3ខ្ទង់អូខេនៅត្រង់កន្លែងនេះ password must be complexity requirement ចឹងឥឡូវ password តម្រូវមានអក្សរតូចអក្សរធំមានសញ្ញាលេខនិងតួអក្សរតោះនេះកន្លែងហ្នឹងโอเคហើយកន្លែងនេះមានថា maximum password age ចឹង default វាយើងដាក់30ថ្ងៃគឺវាស្ទើរបាន30ថ្ងៃក្រោយពី30ថ្ងៃយើងត្រូវការ change password ថ្មីតោះនេះអូខេបន្តមកទៀតគឺខ្ញុំប្រើ comment GP update ក្រោយយើងបានធ្វើការកែប្រែនៅក្នុង group policy complete យើងប្រើ comment GP updateចឹងកម្មិននឹងសរុបធ្វើការ refresh policy អូខេឥឡូវខ្ញុំចាប់ដើមរយ click យក create new password ខ្ញុំប្រើអូខេសំទោស create new user ខ្ញុំប្រើ user id 02អូខេឥឡូវខ្ញុំបដា password ទេជួយលុក create នៅពេលនេះវា error តែម្ដងតាន់អញ្ចឹង error វាដាក់ពាក្យថា the password do not meet capacity policy requirement ហើយយើងទៅ check មើលនៅក្នុងឡាយមីដំបូង password ឡើងហើយនៅ password capacity requirement អូខេតាន់នៅកន្លែងហ្នឹងចឹងខ្ញុំឃើញបានថាកន្លែងបានថា1212 next យើង create ក៏បានដែរតន់អូខេឥឡូវដាក់ password 1245អូខេ create ពេលខ្ញុំមកកើតបាន user ID 02
โอเคជាធម្មតា user ដាច់ខាតតែមាន password អញ្ចឹងបើយើងដាក់ password ឲ្យមាន mistake error អញ្ចឹងដើម្បីឲ្យមាន mistake error យើងត្រូវកំណត់ line ត្រង់ sig pool មិញហ្នឹងโอเค sig pool โอเคណាចាំយើងចង់ដោះដោះចេញវិញចុចលើពីដងយកលេខ0ស្មើនឹង no no password requirement អូខេយើង minimize ឥឡូវនេះចូលដល់ចំណុចទី2តើតនឹង account log out មានន័យថានៅពេលដែល user log ចូលខុសប្រមាណដងគឺ password user log លែងចូលហើយអូខេអញ្ចឹងឥឡូវនេះខ្ញុំចូលទៅក្នុងSig pool ដដែល account policy នៅក្នុង account log out policy អញ្ចឹងនឹង account log out ចុចលើ2ដងខ្ញុំមកលេខ3ឬខ្ញុំដាក់អូខេអូខេអញ្ចឹងមានថានៅពេលដែលខ្ញុំវាយ cost 3ដង user account ទៅបាន disable ចោលតែម្ដងអូខេនេះ reset account ប្រហែលនាទីវានឹង reset អូខេខ្ញុំដាក់15នាទីអញ្ចឹង5នាទីក្រោយវានឹង reset account log ចូលបានម្ដងទៀតអូខេខ្ញុំដាក់3ឥឡូវខ្ញុំចុចលើ account របស់បញ្ញានៅត្រង់កន្លែងគេថា account is log out កន្លែងនេះវា disable វាឲ្យយើងចុចណាបាទអញ្ចឹងខ្ញុំប្រាប់តាមប្រើ command gb update ហើយខ្ញុំធ្វើការ log off អូខេនៅពេលឥឡូវនេះខ្ញុំលើកយក user account របស់បញ្ញាខ្ញុំចង់លើកចូល account របស់បញ្ញាឃើញឥឡូវខ្ញុំវាយ password ឲ្យខុសអញ្ចឹងខុសលើកទី1ខុសលើកទី2អូខេខុសលើកទី3ណាអញ្ចឹងដល់ពេលខុសលើកទី3គេថា unable to log on because your account has been locked out please contact your administrator តោះនេះកន្លែងហ្នឹងអញ្ចឹងមានថា account របស់បញ្ញាគេថា locked out បាត់ហើយឥឡូវខ្ញុំវាយ password ត្រូវគឺបញ្ញាអត់ចូលទេវាយើងមានសិទ្ធិចេញមានសិទ្ធិថាយក account របស់ Bill Locker ដដែលអញ្ចឹងឥឡូវខ្ញុំ log ជា user admin ខ្ញុំ log ជា admin ហើយខ្ញុំចូលទៅដោះសិទ្ធិនៅត្រង់កន្លែង account បញ្ញា log out វិញដើម្បីឲ្យ user បញ្ញាហ្នឹងអាចមានសិទ្ធិ log ចូលវិញតែបើយើងមិនធ្វើយ៉ាងទេយើងចាំរយៈពេល5នាទីក្រោយមកបាន user បញ្ញាអាច log ចូលបានវិញអូខេឥឡូវខ្ញុំរកលើ my computer យកម្នាក់ local user group user ចាំជិះទៅលើបញ្ញាពីរដងឃើញទេអញ្ចឹងកន្លែងគេថា account is log out អញ្ចឹងខ្ញុំដោះទីកន្លែងនឹងចេញវិញមកមានន័យថាយក account បញ្ញាហ្នឹងអាចមានសិទ្ធិក្នុងការ log ចូលវិញហើយខ្ញុំ log offអូខេវាយបញ្ញាហើយខ្ញុំវាយ password បញ្ញា enter អូខេចូលបានធម្មតាតើនេះកន្លែងហ្នឹងចាំលើខ្ញុំចាក់ចេញ log ចូល user admin វិញចូលដល់ចំណុចមួយទៀតតើតើនឹង user right assignment អូខេ log ចូលជា user adminបន្តមកទៀតយរ៉ានយកប្រើ command sig pool ដដែលចឹងនេះតទៅនឹង local policy តទៅនឹង user right assignment ចឹងចំពោះ user right ឡើយនេះគឺយើងការផ្ដល់សិទ្ធឲ្យ user អាចធ្វើការ lock នៅក្នុង local machine ឬអាចមានសិទ្ធក្នុងការ remote តទៅនេះតទៅ user right តទៅណាតោះអូខេតាក់ទងឡើងដូចជាអាឡូ log on through terminal service ចឹងមានថាអនុញ្ញាតឲ្យ client អាច remote desktop មកកាន់ server ដោយប្រើ user បកគោផ្ទាល់ខ្លួនអូខេយើងអាច add user ជា default administrator និង remote desktop user
ចឹងយើងចង់ឲ្យ user ណាទៀតយើងប្រសិនបើខ្ញុំមក remote ត្រង់អា remote desktop user អញ្ចឹងតែមានថា user សិតជា user មានសិត remote ទេមានតែ user ទាំងឡាយណាដែលសិតជា administrator មានសិត remote អូខេពេលឡើងតើតន្តដឹង security option នេះត្រង់ឡើយ security option ហ្នឹងគឺយើងបិទ user guys ឬយើងបិទ strong password ហ្នឹងគេថា limit local account use a blank password for console log on only អញ្ចឹងយើងទីកន្លែងនេះមានថា password នៅពេល user log ចូលមិនចាំបាច់វិញមាន password ក៏បានដែរអានេះយើងចង់ដូរឈ្មោះ username administrator នេះ default គឺ admin key 29អញ្ចឹងយើងដូរទៅផ្សេងក៏បានដែរអូខេតន់អានេះ rename your user guys អូខេចឹងឡើយតើតង control delete មានថានៅពេលយើង log user មកមិនចាំបាច់យើងចុច key control delete ដើម្បីបញ្ចូល username password ទេគឺវា control តែម្ដងគឺយើងចុច enable អូខេតោះនេះហ្នឹងបាទហើយតើតង់ទៅនឹង network access sharing and security ចឹងត្រង់កន្លែង network access sharing នេះប្រសិនបើយើងយក classes កាលណៃ computer របស់យើងអត់ share ក៏ client អាច log ចូលបានដែរតែ log ចូលលុះតើមាន username password តែយើងយក guest only មានន័យថាប្រសិនបើ computer យើងអត់ share ទេដល់ពេល computer client ទាញឯកសារមកគឺវាឲ្យយើង client username គឺវា disable ឲ្យយើងភ្ជាប់ password អញ្ចឹងយើងមកចូលបានហើយអូខេអញ្ចឹងមានចំណុចខ្លះនេះខ្ញុំតេសទៅពេលក្រោយអូខេតើតើតនឹង user log ចូលមាន message ឯហ្នឹងណាអូខេយើងចាំមើលអូខេតើតើមានmessageដល់ពេល user log ចូលវាមាន message អញ្ចឹងណាអូខេនេះអូខេខ្ញុំថា welcome to log in this pc អូខេតើណាកន្លែងនេះយើងយកដាក់ឈ្មោះទៅ title នៅ sim អូខេខ្ញុំថាហេងនេះនេះដែរអូខេខ្ញុំ close ខ្ញុំប្រើ command gp update ចឹងដល់ពេលយើងធ្វើការ log off ជាផ្សេងដល់ពេលយើង restart មកអត់វា fix នៃ service ហ្នឹងអូខេណាអូខេណាចឹងខ្ញុំ message មកដាក់ថា hey nida welcome to log in this pc អូខេណានៅពេលយើងអូខេអញ្ចឹងទៅបានវាចេញឲ្យយើង log ជា username តោះនេះកន្លែងហ្នឹងអូខេចឹងតើតនឹង user right assignment តើតន security option គឺមានតែប៉ុណ្្នឹងតើប៉ុណ្្នឹង option ច្រើនទៀតតន់អូខេ